បាទសួស្តីក្មួយក្មួយទាំងអស់ថ្ងៃនេះយើងបញ្ចប់មេរៀនអេស្ទែខ្លាញ់ហើយនឹងប្រេងបាទយើងបញ្ចប់មេរៀនហ្នឹងហើយពីវគ្គមុននោះយើងបានដាក់រមាំងមួយរូបមន្តទូទៅនិងបង្គំនីតិអាហ្នឹងហើយហើយហើយនាមូលីយើងហើយដែរយើងថារំលងចោលដោយសារយើងបានរៀនរួចហើយហើយយើងចូលដល់លក្ខណៈគីមីហើយលោកគ្រូបានសង្ខេបហើយថាបានសង្ខេបហើយបានមើលទេមានអីខ្លះមានអំពើជាមួយទឹកហើយអំពើជាមួយអាល់កាលីអាល់កាលីយើងហៅប្រកម្មសាប៊ូកម្មអីអាហ្នឹងហើយដែរហើយមានអំពើជាមួយអាម៉ូញ៉ាហើយនឹងអំពើជាមួយអ៊ីដ្រូសែនបាទលោកគ្រូដាក់ជាប្លង់ឲ្យហើយណាដាក់ជាប្លង់ឲ្យហើយហើយហើយយើងបានដាក់ឧទាហរណ៍ចប់ចប់អាពីនេះចប់អាពីនឹងបាទចាំមើលឡើងវិញអញ្ចឹងថ្ងៃនេះយើងចូលដល់ចំណុចគោបាទយើងចូលដល់ចំណុចគោណា